I'm singing in the rain, just singing in the rain បញ្ជាអំពី Android គឺខ្ញុំដឹងច្រើនតែបញ្ជាអំពី iOS គឺដឹងដែរគ្រាន់តែមិនសូវច្រើនអ្វីដែលយើងមើលឃើញគឺអេក្រង់ដដែល Dynamic Island ដដែលទេហើយប៊ូតុងកាមេរ៉ានិងប៊ូតុង Action គឺដដែលទេគេដូរតែស៊ុំតួនិងក្នុងខាងក្រោយដែលលើកនេះគេប្រើ Aluminum ច្រើនហើយកញ្ចក់មានតែកន្លែង Wireless Charge ទេព្រោះយើងមិនអាចសាកថ្ម Wireless ឆ្លងកាត់លោហៈបានទេហើយ Aluminum ក៏មានទម្ងន់ស្រាលនិងកាត់បន្ថយកម្ដៅបានល្អផងដែរ Aluminum វាក៏ស្រួលបាញ់ថ្នាំពណ៌អីក៏បានដែរចឹងហើយបានជាយើងឃើញពណ៌នេះវាស្រួលបាញ់ជាង Titanium បាញ់ពណ៌អីក៏បានដែរគ្រាន់តែវាងាយរបកជាង Aluminum តែបើនិយាយអំពីភាពធន់ Aluminum អត់កើតទេវាឆាប់បែកឆាប់រលាត់ករណីធ្លាក់អីចឹងណាអញ្ចឹងសូមដាក់ case ការពារឲ្យបានត្រឹមត្រូវខ្ញុំតាមដាន Android មានអារម្មណ៍ថាវាថ្មីរហូតវាមានអី surprise យ៉ាងរហូតតែចំពោះ iPhone គឺមិនសូវច្រើនទេគេដូរតែរូបរាងហើយមានការគ្រប់គ្រងភ្លុកទឹកភ្លុកដីបើនិយាយអំពីអេក្រង់វាដូចតែឆ្នាំមុនទេប៉ុន្តែមានតួលេខមួយចំនួនវាខ្ពស់ជាងឆ្នាំមុនដូចជាកម្រិតពន្លឺវាអាចភ្លឺជាងមុនដល់ទៅ 3000 nit ដែលខ្ពស់ជាងមុនក៏ប៉ុន្តែមែនតើវាមិនសូវជាខុសគ្នាប្រហែលទេឲ្យតែមើលនៅខាងក្រៅច្បាស់ល្អទៅគឺបានហើយនៅខាងលើអេក្រង់គេក៏ក្រាលការពារដោយកញ្ចក់ ceramic seal ចំនួនទី2ដែលគេបញ្ជាក់ថាវាមាំជាងមុនវាធន់នឹងការធ្លាក់បានល្អជាងមុនអេក្រង់នេះក៏មានសតបការពារចំណាំងផ្លាតហៅថា anti reflection coating តែមើលចាស់ស្ដែងខ្ញុំមើលមិនដឹងទេវានៅតែមានចំណាំងពន្លឺ iPhone ថ្មីនេះក៏មានបន្ទះបន្ថយកម្ដៅគេហៅថា Vapor Chamber ដែលជួយបន្ថយកម្ដៅពេលប្រើកម្មវិធីធ្ងន់ៗដូចជាលេងហ្គេមនិងប្រើកាមេរ៉ាជាដើមពេលប្រើកាមេរ៉ាថតរូបច្រើននៅខាងក្រៅខ្ញុំសម្គាល់ឃើញថាវាក្ដៅតែវាក្ដៅតិចមិនសូវជាក្ដៅខ្លាំងហើយងាយនឹងបាត់ទៅវិញធៀបជាមួយនឹង iPhone ចំនួនមុនគឺមួយណាក៏ក្ដៅខ្លាំងដែរអញ្ចឹងបងប្អូនដែលចូលចិត្តលេងហ្គេមប្រកាសជាសប្បាយចិត្តព្រោះកន្លងមក iPhone មានកម្លាំងម៉ាស៊ីនខ្លាំងក៏ប៉ុន្តែគ្រប់គ្រងកម្ដៅមិនសូវជាបានល្អទេហើយលើកនេះ chip A19 Pro ធ្វើការបានកាន់តែលឿននិងស៊ីថាមពលកាន់តែតិចបើនិយាយអំពីថាមពលថ្មលើ Pro Max នេះមានទំហំ 4823 mAh ដែលខ្ញុំនៅតែគិតថាវាតូចសម្រាប់ model Pro និង Max ក៏ប៉ុន្តែមែនតើវាប្រើបានយូរវាអាចនឹងប្រើបានយូរប្រហាក់ប្រហែលនឹងថ្ម 6000 mAh នៅលើទូរស័ព្ទ Android ដែរខ្ញុំពិតជាសរសើរ iPhone ដែលគេអាចធ្វើកន្លែងហ្នឹងបានគេធ្វើកម្លាំងម៉ាស៊ីនឲ្យខ្លាំងមានល្បឿនលឿនហើយស៊ីថាមពលកាន់តែតិចហើយល្បឿននៃការសាកថ្មក៏អាចសាកបានលឿនជាងមុនដល់ទៅ40វ៉ាត់ដែលអាចសាកបានប្រមាណជា 50% ចំណាយពេល20នាទីនិយាយពីកាមេរ៉ាខាងក្រោយមាន sensor 3គ្រាប់សុទ្ធតែទំហំ48 megapixel ទាំង3គ្រាប់មាន lens gold មាន lens telephoto 4x និង lens សម្រាប់ថតមុំទូលាយហើយចំពោះកាមេរ៉ាមុខគឺឡើងពី12 megapixel កាលពីឆ្នាំមុនទៅ18 megapixel ដែលវាថតបានទូលាយជាងមុនងាយស្រួលថតរូបជាក្រុមហើយវានឹងក្របចូលពេលឆ្លាស់ទៅមុខងារ portrait និយាយពីគុណភាពកាមេរ៉ាខ្ញុំមិនដឹងថាខ្ញុំមិនចេះថតឬក៏ថតបានតែប៉ុណ្្នឹងទេព្រោះខ្ញុំមានការរំពឹងទុកខ្ពស់មែនទែនចំពោះកាមេរ៉ា iPhone ស៊េរីថ្មីនេះហើយខ្ញុំក៏បានសួរអ្នកប្រើ iPhone មួយចំនួនដែរគាត់ថាវាថតបានតែប៉ុណ្្នឹងឯង iPhone រូបថតជាទូទៅវាថតបានច្បាស់ល្អអត់បញ្ហាទេហើយចំពោះគុណភាពវីដេអូគឺវាថតបានច្បាស់លេខ1ជាពិសេសគឺកម្រិត frame rate វាថតបានថេរល្អនៅពេលដែលយើងមើលវីដេអូឡើងវិញវាមិនញាក់ frame ទេគឺវា play បាន smooth ល្អកន្លែងហ្នឹងដែល Android ពិបាកក្នុងការប្រជែងក៏ប៉ុន្តែរូបថត portrait គឺថតមកមិនសូវជាស្អាតទេពណ៌ស្បែកដូចជាខ្មៅហើយរូបភាគច្រើនកាត់ត្រេមិនសូវជាល្អទេភាពព្រាលខាងក្រោយហ្នឹងដូចជា fake ណាវាមិនមែនជា lens blur ធម្មជាតិទេដល់ពេលអញ្ចឹងធ្វើឲ្យខ្ញុំអត់ចង់ថតរូបចេញពី iPhone ទេនឹងខ្ញុំនិយាយតែករណីថតមនុស្សអីផ្សេងខ្ញុំគិតថាវាធ្វើការបានល្អហើយនៅពេលប្រើ iPhone អ្វីដែលខ្ញុំចំណែន iPhone នោះគឺក្រុមហ៊ុនធំគិតអំពីអ្នកប្រើ iPhone មុនគិតអំពីអ្នកប្រើ Android ដូចជាក្រុមហ៊ុន Blackmagic គេបង្កើត app Blackmagic Camera ហើយក្រុមហ៊ុន Adobe គេបង្កើតកម្មវិធី Adobe Premiere សម្រាប់ iPhone ហើយសម្រាប់ទូរស័ព្ទ Android ទូរស័ព្ទខ្លះមានហើយទូរស័ព្ទភាគច្រើនមិនមានទេអញ្ចឹងអ្នកប្រើ iPhone យ៉ាងលយកន្លែងហ្នឹងដែរសម្រាប់បទពិសោធន៍នៃការប្រើបើនិយាយអំពីបច្ចេកវិទ្យាពីមួយឆ្នាំទៅមួយឆ្នាំ iPhone ដូចជាមិនសូវដាក់បន្ថែមមុខងារអីថ្មីច្រើនទេភាគច្រើនគេគិតតែរឿង software ដែលសំខាន់ដែលនេះគឺជាអ្វីដែលអតិថិជនត្រូវការពិតប្រាកដហើយចំពោះរឿងផ្សេងដូចជា AI iPhone ដូចជាមិនទាន់ដំណើរការបានច្រើនទេបើសិនជាបងប្អូនកំពុងប្រើ iPhone 12 iPhone 13 iPhone 14អាចលោតមក17នេះគឺខ្ញុំគិតថាមានអីប្លែកបន្តិចតែបើសិនជាបងប្អូនកំពុងប្រើ iPhone 15 16គឺមិនសូវមានអីប្លែកទេបានតែរូបរាងដ៏តាក់ទាញរបស់វានឹងឯង
បើសិនជាបងប្អូនចាប់អារម្មណ៍ iPhone នេះឬក៏ iPhone ស៊េរីមុនអាចទៅមើលបាននៅហាង NR Phone ដែលខ្ញុំនឹង tag នៅខាងលើគាត់មាន iPhone ទាំងថ្មីទាំងមួយទឹកទាំងស៊េរីថ្មីទាំងស៊េរីមុនដែលមានតម្លៃល្អនិងអាចជឿទុកចិត្តបាន